មិនថាខជើងជ្រូកឬក៏ខត្រីទេបងប្អូនអើយតែថាបានចំណាត់ស្ករត្នោតយកមកខនិយាយថាជាតិដូចជាតិនិយាយមែនតើណាបងប្អូនប្រភេទខយើងប្រើស្ករត្នោតគឺវាមានរសជាតិឆ្ងាញ់ហើយមុតដិតជាងស្ករសបងប្អូនចាស្ត្រីមេផ្ទះយើងទាំងអស់គ្នាឥឡូវជម្រាបសុំសួរទី comment នៅខាងក្រោមវីដេអូមួយហ្នឹងថានៅពេលដែលយើងខប្រភេទស្ករសនិងស្ករត្នោតចាពីរមុខហ្នឹងមួយណាខមានរសជាតិឆ្ងាញ់ជាងបងប្អូនចាអញ្ចឹងសម្រាប់ជម្រាបផ្ទាល់គឺជម្រាបសុំឲ្យស្ករត្នោតឆ្ងាញ់ជាងស្ករសឯណោះអញ្ចឹងថ្ងៃនេះផ្ទះយើងបានខត្រីបងប្អូនចាមើលទៅគ្រឿងបុកយើងទៅចាអូយគាត់តែឃើញគ្រឿងយកទៅខគឺដឹងតែជាតិហ្មងគឺខឡើងខាប់ល្មួតឈ្ងុយមិនច្រើនត្រីសម្អាតកោសលាងតតក្លិនចឹងមិនបងប្អូនចាលាងត្រីសឹងថាត្រីឡើងសហ្មងបងប្អូនចាយើងបុកមុនហ្នឹងគឺយើងមានចាខ្ទឹមសខ្ទឹមក្រហមម្រេចគ្រាប់បងប្អូនបុកចូលគ្នាឲ្យម៉ត់ណាយើងចាក់ចូលត្រីប្រឡាក់ទុកម្លែកសិនទៅនេះយើងដាក់រឌីដាក់ប៊ីចេងដាក់ទឹកត្រីទឹកប្រេងខ្យងអូយបងប្អូនចាខបែបហ្នឹងឆ្ងាញ់មកតាហើយអត់ឆ្អាបទេប្រឡាក់ទុកវាម្លែកសិនណាបងប្អូនទុកវា5 10នាទី20នាទីកន្លះម៉ោងចូលទៅវាចូលជាតិល្អហើយចាំយើងយកទៅខខត្រីយើងថ្ងៃនេះគឺយើងដាក់ជាមួយនឹងប៉េងប៉ោះបងប្អូនចាមានប៉េងប៉ោះមានខ្ញីហាន់ប្រទេសប្រទេសជាមួយនឹងពងទាស្ងោនេះស្ករត្នោតនិយាយថាល្អអើយល្អប្រភេទស្ករត្នោតដុំចង់កមកឡើងឈ្ងុយមែនតើបងប្អូនឈ្ងុយណាឈ្ងុយរសជាតិគឺវាមុតមុតល្អហើយនៅពេលដែលយើងយកមកខពណ៌ចាពណ៌សម្បុរខយើងចេញស្អាតណាបងប្អូនអត់មានខមកសសស្រីស្រីអត់ទេចាគឺពណ៌ក្រហមមុតដិតស្អាតហើយចាក់ខ្ញីចូលហើយចាំយើងដាក់ជាមួយនឹងត្រីយើងប្រឡាក់មុននឹងចូលទៅបងប្អូនតែប៉ុណ្្នឹងទៅតែកំសិលគោពេកទេតែកាលណាយើងគោពេកចាសាច់ត្រីគឺដឹងតែបាយបងប្អូនយើងទម្លាក់ចោលអញ្ចឹងទៅគ្របទុកហើយបន្ថែមជាមួយនឹងពងទាស្ងោបងប្អូនចង់ដាក់ពងទាក៏បានអត់ក៏បានដោយសារភាគច្រើនពងទាគេដាក់តែមួយខជើងជ្រូកឬក៏សាច់ជ្រូក3ជាន់ទេដោយសារតែជាលៀបចង់ញ៉ាំខត្រីដាក់ពងទាអញ្ចឹងទៅយើងដាក់ជាមួយនឹងពងទាហើយយើងបន្ថែមជាមួយនឹងទឹកដូងបងប្អូនចាដាក់ទឹកដូងក្អូបមួយផ្លែចូលហើយយើងចាក់ពីប៉ោះចូលយើងបិទក្របកុំកូរវិញបងប្អូនតែកាលណាយើងកូរសាច់ត្រីដឹងតែបែកហើយបងឃើញអត់ទោះតែយើងខទឹកច្រើនប៉ុណ្ណាក៏ដោយពណ៌ខរបស់យើងគឺនៅតែពណ៌ស្អាតដែរវាអត់ស្លេកទេហ៊ានកូរប៉ុណ្ណឹងបងប្អូននៅតែបែកសាច់ត្រីតតបែនណាឥឡូវចាប់ដើមឆ្អិនហើយឌូដាក់ចានមកអូយហុយហុយឈ្ងុយឈ្ងុយមែនតែនតែម្ដងចាខត្រីភាគច្រើននោះគឺអត់សល់ប្រើពងទាទេបែរដោយសារយើងចង់ញ៉ាំអាចអេតពងទាឬអេតពងមាន់ពងគ្រូចទៅតាមចំណងចំណូលចិត្តបានបងប្អូនទាំងអស់គ្នាឥឡូវមកហូបយើងរួចរាល់ហើយជាមួយនឹងខត្រីពេញប៉ោះជាមួយនឹងចាស់ទឹកដូងបងប្អូនទាំងអស់គ្នាអញ្ជើញមកញ៉ាំបាយជាមួយជីលៀបទាំងអស់គ្នាណាសម្រាប់វីដេអូជីលៀបវិញតែប៉ុណ្្នឹងទេបងប្អូនបាយថ្ងៃយើងមានត្រីចៀនត្រីងៀតមានផ្លែឈើបន្ថែមចឹងទៅអរគុណ ទាំងអស់ហ្នឹងសុទ្ធតែជា feedback របស់ Krem ឆ្អល់ក្នុងវីដេអូហ្នឹងជាលើកទទួលបានជាង500 comment តាក់ទងជាមួយនឹង feedback របស់ Krem ឆ្អល់របស់ទាំងអស់គ្នាអាចមើលចា scroll មើលខាងលើវីដេអូហ្នឹងបានណាថា Krem ឆ្អល់របស់យើងទទួលបាន feedback ល្អល្អច្រើនមែនតើពីអតិថិជន JL brand បងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាកំពុងតែតាមដានជាមួយនឹង Krem ឆ្អល់ហើយនៅតាមដានដល់ណាទៀតកុំភ្លេចសាកបើកចិត្តប្រើជាមួយនឹង Krem ឆ្អល់ដែលជាផលិតផលកូនខ្មែរកុំឃើញតែគេឈូឆោផងល្បីហើយមិនទាន់ជឿជាក់មិនទាន់ទុកចិត្តអញ្ចឹងអាចធ្វើការតាមដានបន្ថែមជាមួយនឹង page JL brand គឺអាចតាមដានបានចាតាមពេលបងប្អូនមានទំនុកចិត្តមកលើក្រែមឆ្អិលហើយកុំភ្លេចធ្វើការកម្មង់ទាំងអស់គ្នាបងប្អូនណាគឺថាអតិថិជនគាត់ចានិយាយពីមាត់មួយទៅមាត់មួយធ្វើឲ្យមានការគ្រប់គ្រងច្រើនខ្លាំងមែនទែនមកតែញហើយចានឹងបកត្រឡប់មកទិញម្ដងទៀតម្នាក់ពីរដើម4ដើមខ្លះទៀតលោតដល់1ឡូទៅ2ឡូក៏មិនដែរអញ្ចឹងមិនថាបងប្អូនដែលគាត់មិនទាន់បានសាកប្រើជាមួយនឹងក្រែមឆ្អិលទេធ្វើការសាកកម្មង់ទាំងអស់គ្នាព្រោះក្រែមឆ្អិលវាល្អលើសពីក្រែមធម្មតាវាជួយព្យាបាលរបួសមាត់ចាំបន្ថែមទៅតហើយអតិថិជនជំរាបដែលកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺដោយសារតែចាអតិថិជននឹងឯងដែលគាត់ប្រើពីមាត់មួយទៅមាត់មួយហ្នឹងគឺគាត់ណែនាំថាមិត្តភ័ក្តិបងស្រីម៉ាក់មិត្តភ័ក្តិអញ្ចឹងទៅថាក្រែមឆ្អិលហ្នឹងល្អមែនអញ្ចឹងគាត់ខ្ចីមិត្តភ័ក្តិគាត់ទៅប្រើស្រាប់តែប្រើទៅឃើញល្អអញ្ចឹងគាត់នឹងមកទិញជាមួយនឹង page JL brand ណាចាទិញម្ដងគឺទាំងពីរពណ៌តែម្ដងខ្លះទៀតលោតដល់6ដើមក៏មានដែរម្ដង3ពណ៌អញ្ចឹងទៅអញ្ចឹងមិនថាបងប្អូនដែលគាត់អត់ទាន់មានទំនុកចិត្តក្នុងការប្រើជាមួយនឹងក្រែម JL ទេអាចតាមដានជាមួយនឹង feedback JL brand បានបងប្អូនទាំងអស់គ្នាចា feedback នេះគឺប៉ិតៗតែម្ដងចាពីអតិថិជនរបស់ក្រែម JL លឺគីឡូ។